ហើយបាបកម្មហ្នឹងពិតជាមានតែគ្រាន់តែថាយើងវាមើលអត់ឃើញទៅយើងកំតន់អាបថុយប្រឋានថ្មមើលកសែតគេទៅតែចុះអំពីជនជាតិចិនណាពីរអ្នកឥឡូវទៅហ្នឹងព័ត៌មានតាមក្រដាសកសែតហ្នឹង272ឆ្នាំមុននេះ272ឆ្នាំមុនហ្នឹងមានជនជាតិចិនហ្នឹងធ្វើជាមេតបណាមេតបហ្នឹងធ្វើមេតបហើយល្បីឈ្មោះណាឈ្មោះអីទេមិនបានចាំតាំងពីរាជវង្សរាជវង្សមេងរាជវង្សឆេងអីមកណាហើយបានស្លាប់នៅក្នុងសង្គ្រាមឯស្លាប់ពីរអ្នកហ្នឹងមេតបទាំងពីរស្លាប់ពីរអ្នកហ្នឹងហើយមកសពថ្ងៃនេះមកកើតជាបងប្អូនភ្លោះនឹងគ្នាហើយដឹងជាតិទាំងពីរអ្នកទៀតអញ្ចឹងណាដឹងជាតិទាំងពីរអ្នកទៀតកាលពីអាយុ5ឆ្នាំចេះនិយាយបាននិយាយប្រាប់ម៉ែឪថាខ្លួនឯងពីមុនធ្វើជាមេតបហើយបានស្លាប់នៅក្នុងសង្គ្រាមនិយាយទៅបងប្អូនជាតែសើចណាក្មេងនិយាយអត់ដឹងអីដល់អាយុ18និយាយប្រាប់គេទៀតហើយចូលចិត្តនិយាយរឿងស្ដេចរឿងពរាជាអីអីក៏គេបន្ទោសថាមកពីមើលរឿងភាកចិនច្រើនពេកណាគេអត់ជឿដល់តែអញ្ចឹងប្រាប់គេយ៉ាងម៉េចក៏គេអត់ជឿយ៉ាងម៉េចក៏គេអត់ជឿខំរលុយទាំងពីរអ្នកបងប្អូនដល់ឥឡូវនេះអាយុ28អាយុ28ហ្នឹងរលុយបានជួលឡានទៅជីកកន្លែងដែលខ្លួនឯងស្លាប់ហ្នឹងទៅរកសាកសពខ្លួនឯងហ្នឹងហើយវាឆ្ងាយពីផ្ទះខ្លួនឯងទៅហ្នឹងឆ្ងាយហើយកន្លែងដែលស្លាប់ហ្នឹងកន្លែងស្លាប់ហ្នឹងត្រូវទឹកហូរទៅដីវាទៅពូនឡើងកម្ពស់8ម៉ែត្រដីណាជីកទៅក្រោម8ម៉ែត្របានទៅដល់ឃើញសាកសពខ្លួនឯងហ្នឹងទៅឃើញគេថតរូបដាក់មកហើយមានជាផោះតាងប្រដាប់ច្បាំងហើយនឹងអាវក្រោះអាវអីវានៅសល់ចំណាប់បំណៃខ្លះខ្លះអញ្ចឹងទៅបានគេជឿហើយបានគេសម្ភាសសួរថាចុះហេតុអីបានជាអ្នកឯងអត់ងាយមកកើតជាមនុស្សហ្នឹងគេសួរយ៉ាងម៉េចហើយបានឆ្លើយថាដោយសារខ្ញុំធ្វើជាមេតបសម្លាប់មនុស្សដល់វាជាប់ពាក់ព័ន្ធជាមួយនឹងការសម្លាប់មនុស្សហ្នឹងត្រូវយមរាជដាក់ទរណកម្មនៅក្នុងនរកណាអស់ជាង200ឆ្នាំហ្នឹងណាអាហ្នឹងតិចផងណាណាដោយសារការសម្លាប់ហ្នឹងវាអត់មានជាការចងគំនុំឬថាជាការគំនុំតខ្លួនអីទេអានេះគឺជាការសង្គ្រោះជាតិប៉ុន្តែនៅតែសម្លាប់ដោយអកុសលក្នុងការសម្លាប់នឹងវាតិចបាបនឹងវាមានប៉ុណ្ណឹងហើយចុងក្រោយអ្នកសម្ភារនេះគេសួរថាតើអ្នកមានការផ្ដែផ្ដាំអីចំពោះមនុស្សក្នុងលោកដែរបានផ្ដែផ្ដាំថាខ្ញុំសូមផ្ដាំមនុស្សក្នុងលោកថាបាបកម្មពិតជាមានមែនអញ្ចឹងណាតែឃើញអស់ហើយគេធ្វើទុកធ្វើទោសនរោអីយ៉ាងណាហ្នឹងគឺឃើញមិនចំពោះតែខ្លួនឯងទេតែអាហ្នឹងគឺរឿងឥឡូវហ្នឹងថ្មលើកកពីថាញាតិយកមើលមិនឃើញណាគឺវានៅឆ្ងាយពេកឥឡូវលើករឿងគេចោះកសែតមកទេហើយបើគេថាមិនគេកុហកអាហ្នឹងតាមគេអាហ្នឹងណាប៉ិនដូចជាគេមិនកុហកទេឃើញគេថតរូបថតអីដាក់ក្នុងហ្នឹងណាហើយបើសិនជាធ្លាក់ទៅក្នុងចំណែកអញ្ចឹងគឺអត់អាចឧទ្ទិសបុណ្យទៅដល់ទេឋាននរៈនឹងអញ្ចឹងណាឋាននរៈនឹងស្អីក៏អត់បានទៅដល់ដែរហើយម្យ៉ាងទៀតអានឹងហៅថាអឋានៈណាជា
មិនមែនហេតុមិនមែនជាឋានៈដែលគួរទទួលបានហើយម្យ៉ាងទៀតនោះសត្វលោកធ្វើបាបកម្មផ្សេងៗទៅកើតជាសត្វតិរិឆានអាចវាអាចផ្លាស់ប្ដូរពីមនុស្សទៅសត្វតិរិឆានអញ្ចឹងណាហើយតើកាលណាកើតជាសត្វតិរិឆានវាមានចំណីរបស់សត្វតិរិឆាននឹងគោស៊ីស្មៅទៅចាប់ស៊ីស្រូវទៅស៊ីអីអីផ្សេងៗអញ្ចឹងទៅមិនអាចអនុមោទនាបានទេនឹងបន្តតែយើងឧទ្ទិសទៅនឹងឯចំណែកមួយទៀតនោះព្រះអង្គសម្ដែងអំពីអសុរកាយអំពីមនុស្សមនុស្សនឹងក៏មិនអាចយើងឧទ្ទិសបន្តទៅឲ្យបានសេចក្តីសុខភ្លាមៗបានដែរព្រោះមនុស្សមានអាហាររបស់មនុស្សពពួកទេវតាក៏អត់បានពពួកព្រំក៏អត់បានហើយបាននឹងមានមួយចំណុចចុងក្រោយព្រះអង្គសម្ដែងអំពីពពួកប្រែតខ្លះណាគឺសត្វខ្លះនឹងធ្វើបាបខ្លះបនខ្លះទៅប៉ុន្តែបននឹងវាជួយអត់តន់ក៏បានបដិសន្ធិជាប្រែតជាបរតទៅជីវិកៈប្រែតនឹងមិនអាចមានស្អីជាអាហារទេសង្ឃឹមតែណាការឧទ្ទិសផលរបស់ពពួកញាតអញ្ចឹងហើយបានជាទួនាទីរបស់កូនប្រុសស្រីនឹងត្រូវធ្វើតក្ខិណានុបទានដែលបងសម្ដែងចំណុចចុងក្រោយវាមានសត្វប្រភេទហ្នឹងវាមិនមែនថាមេដាបេដាយើងនឹងឲ្យតែស្លាប់ទៅប្រែតស្លាប់ទៅប្រែតស្លាប់ទៅប្រែតមិនអញ្ចឹងទេអញ្ចឹងណាមិនមែនថាឲ្យតែស្លាប់គឺតែធ្លាក់ប្រែតឲ្យតែស្លាប់ពិតជាធ្លាក់នរោអត់ទេណាបុណ្យកត់ល្អកត់កើតជាមនុស្សបុណ្យកត់ល្អកើតជាទេវតាអញ្ចឹងទៅណាហើយដល់ចំណុចអញ្ចឹងទៅយើងកំតាន់អាសង្ស័យចុះបើសិនលោកគាត់ទៅកើតឯណេណាបុណ្យយើងទៅឯណាទៅបើគាត់មិនបានទទួលអាហ្នឹងក៏ជានុសោនៃព្រាមនោះសួរព្រះសម្មាសម្ពុទ្ធដែរអសូរចុះបើសិនជាឧទាហរណ៍ថាយើងឧទ្ទិសចំពោះមេដាបេដារបស់យើងហើយមេដាបេដារបស់យើងគាត់អត់ទៅកើតកន្លែងដែលគួរអនុមោទនាផងតើអ្នកណាជាអ្នកទទួលទៀតយើងនឹងឲ្យយើងឧទ្ទិសទៅបានព្រះអង្គសម្ដែងថាញាតផ្សេងផ្សេងទៀតណាក្នុងសង្សារវដ្តញាតផ្សេងផ្សេងទៀតក្រៅពីមេដាបេដានឹងអញ្ចឹងបានត្រូវឧទ្ទិសថាទាំងវោញាតៃនាងហោតៈសុគេតាហុនតោញាតៈយោណាទៀតនេះជួមានដល់ញាតទាំងឡាយសូមញាតទាំងឡាយរបស់ខ្ញុំនឹងជួជាអ្នកដល់នៅសេចក្តីសុខចុះហើយព្រាមនឹងសួរដេញទៀតចុះបើញាតផ្សេងផ្សេងទៀតអត់ទៅបានកើតកន្លែងនឹងទេតើនរណាអ្នកទទួលបុណ្យនឹងវាទៅឯណាទៅណាហើយបានព្រះអង្គថាដែលថាយើងម្នាក់ម្នាក់នឹងមិនមានញាតកើតនៅក្នុងទីនោះមិនមានសោះឡើយគឺត្រូវតែមានញាតនឹងញាតក្នុងផែនដីនេះឬក៏ញាតក្នុងផែនដីមុនដែលធ្លាប់ជាកូនជាម៉ែមកច្រើនណាណាហើយញាតខ្លះមើលដូចជាញាតបបបាទពឹងវិសាតាំងពី92ផែនដីមុនមកមិនតិចតួចអីណាហើយបានព្រះអង្គបញ្ចប់ចុងក្រោយថាបើទុកជាយ៉ាងនោះអ្នកឲ្យទានរមែងមិនអត់ផលណាហ្នឹងអញ្ចឹងនៅក្នុងវេលាគ្រានេះខ្ញុំក៏ដាក់អាត្មាភាពប្រពរឿងតក្កណានុបទាននឹងបន្តិចហើយមិនដឹងម៉េចតាំងពីព្រឹកមកដល់ស្មាននឹងនិយាយអត់ចង់ចេញណាអញ្ចឹងបានពឹងបកណ្ណាមកអង្គទៀតហ្នឹងឡើងមកជួយទេណាហើយទុកឱកាសឲ្យកណ្ណាសម្ដែងធួអីក៏ធួនឹងទៅតាមចេះចាំអីយ៉ាងណាដើម្បីប្រពនៅក្នុងបនឆ្លងបច្ចៈដែរក្នុងថ្ងៃនេះសូមនិមន្តមកតសភិក្ខវតាវរហតោសមាសម្ពុទ្ធសានមោតសភិក្ខវតាវរហតោសមាសម្ពុទ្ធសានមោតសភិក្ខវតាវរហតោសមាសម្ពុទ្ធសានមោតរតនតិយក្សខ្ញុំព្រះអង្គចាស់សូមនមោសក្ការក្រាបថ្វាយបង្គំចំពោះព្រះ
ភគវន្តមនីអរហន្តសម្មាសម្ពុទ្ធអង្គនៅដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានឹងសូមនមស្ការចំពោះព្រះធម៌ដែលជាធម្មរតនៈគឺព្រះត្រៃបិដកទាំងព្រះធម៌ទាំង 84,000 វត្ថុមខណ្ឌនឹងព្រមដោយព្រះសង្ឃដែលជាសង្ឃសាវកនៃព្រះដំណេញប្រភេទគ្រប់ការទាំងពួងខ្ញុំកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះលោកចាស់គ្រូដែលជាគ្រូរបស់ខ្ញុំកណាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះកណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលនិមន្តគង់ស្ដាប់នៅព្រះធម៌ក្នុងឱកាសពលាគ្រានេះដោយសេចក្តីជ្រះថ្លាហើយក្នុងឱកាសពលាគ្រានេះខ្ញុំកណាក៏បានឱកាសដោយការអនុគ្រោះអំពីលោកម្ចាស់គ្រូបានឲ្យជួយសម្ដែងនៅព្រះធម៌ខ្លះខ្លះក្នុងពេលនេះណាហើយខ្ញុំកណានឹងក៏មិនសូវជាបានចេះដឹងនៅពធរនឹងអីច្រើននោះទេគ្រាន់តែបានខ្លះខ្លះដោយការមានកណោបការៈអំពីលំចាស់គ្រូព្រមទាំងលោកគ្រូដែលបានជួយបង្ហាត់បង្រៀននៅព្រះធម៌និងព្រះវិន័យក៏មានការជ្រុលជ្រាបក្នុងព្រះពុទ្ធសាសនាក៏ដូចជាការដែលយល់ច្បាស់ចំពោះព្រះពុទ្ធសាសនាដោយមានការសម្ដែងនៅព្រះធម៌ដែលជាសារៈខ្លឹមសារក្នុងការអប់រំនិងការទូន្មានយើងទាំងអស់គ្នាដែលជាអ្នកកាន់ព្រះពុទ្ធសាសនាជាអ្នកគោរពប្រណិប័តតាមព្រះសម្មាសម្ពុទ្ធគឺជាការដែលបានបញ្ជាក់អំពីព្រះធម៌ដែលជាខ្លឹមសារនឹងសេចក្តីល្អគ្រប់បែបសពយ៉ាងទាំងអស់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធបានបង្ហាញនៅមាគាដែលជាលក្ខសម្រាប់សត្វលោកគ្រប់គ្នាគឺក្នុងពុទ្ធសាសនានេះមុនដំបូងគឺព្រះអង្គទ្រង់បានបង្ហាត់បង្រៀនសត្វលោកគ្រប់គ្នាឲ្យជឿជាក់លើខ្លួនឯងទើបបានព្រះអង្គទ្រង់ឲ្យជឿនៅក្នុងគុណនៃព្រះធម៌ដែលព្រះដំណេញរភិកព្រះអង្គប្រកាសសម្ដែងនោះតែជាការគោលការណ៍ដំបូងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយកខ្លួនឯងនេះជាឫសគល់ឬថាជាកោសជាប្រធានក្នុងការអប់រំណាគឺមានខ្លួនឯងនឹងជាទីពឹងចាំបានព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីទីពឹងគឺអត់ឲ្យយកវត្ថុសម្ភារៈដតីក្រៅអំពីខ្លួនឯងក្រៅអំពីព្រះធម៌ក្រៅអំពីសរណៈដែលជាទីពឹងរហូតដល់ព្រះអង្គចិត្តទៀតបរិណិព្វានក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីការដែលសម្ដែងអំពីទីពឹងគឺព្រះអង្គអត់ឲ្យយកវត្ថុដតីជាសរណៈជាទីគោរពបូជាអីនោះទេណាក្នុងពុទ្ធសាសនានេះគឺព្រះអង្គទ្រង់ប្រកាសសម្ដែងឲ្យយកព្រះធម៌នឹងដល់នៅបត្រៃសរណគមដែលជាទីពឹងជាទីរលឹកដល់ខ្ពង់ខ្ពស់ណានៅក្នុងឱកាសវេលាគ្រានេះដែរខ្ញុំកណាក៏បានឱកាសសម្ដែងអំពីណាតែ
ជាប់តាក់តងទៅនៅក្នុងការបន់ចែកដីឆ្លងបច្ចេកដីដែលតម្កល់នៅសរីរៈធាតុរបស់មេត្តាបេតានោះណាប៉ុន្តែខ្ញុំកណ្ណាក៏នឹកឃើញនៅព្រះធម៌ក៏ដូចបានធ្លាប់សម្ដែងមកដែរអំពីចែកដីនៃជីវិតនេះណាជាប់តាក់តងទៅនៅក្នុងការដែលឡងនៅបច្ចេកដីនេះក៏នឹកឃើញទៅដល់ចែកដីនៃជីវិតដែលបានសម្ដែងអំពីរឿងរ៉ាវនៃជីវិតដែលតាក់ទងទៅនៅក្នុងការតម្កល់នៃជីវិតឲ្យខ្ពស់ដែលជាទីគោរពបូជាសក្ការៈចែកដីដែលតម្កល់នៅព្រះធាតុរបស់មាតាបិតានេះក៏គ្រាន់តែជាការគោរពរបស់កូនចៅប្រុសស្រីតែប៉ុណ្ណោះឯងនឹងមិននិយាយទៅដល់ព្រះបរមចែកដីដែលតម្កល់នៅព្រះបរមធាតុនៃព្រះសម្មាសម្ពុទ្ធនោះទេណាប៉ុន្តែជាការសម្ដែងអំពីការដែលយើងបានធ្វើនៅជីវិតយើងនេះឲ្យខ្ពស់ដូចជាចែកដីណាឲ្យវាជាទីសក្ការៈគោរពបូជារបស់មហាជនទាំងឡាយដូចជាសក្យមុនីចេតិយដែលត្រូវតម្កល់នៅព្រះសិរីរតនធាតុរបស់ព្រះសម្មាសម្ពុទ្ធណាដោយមានការចូលរួមសប្បាយក្នុងការថ្វាយបង្គំរិទ្ធរាយជ្រះថ្លាទៅដល់ព្រះសម្មាសម្ពុទ្ធរណិតរលឹកនឹកឃើញនៅព្រះគុណរបស់ព្រះសម្មាសម្ពុទ្ធទ្វីត្បិតតែព្រះអង្គទ្រង់បរិនិព្វានទៅហើយនោះក៏ដោយក៏ព្រះអង្គទ្រង់បានត្រាស់សម្ដែងណាអំពីចែកដី4យ៉ាងទីនោះក៏មានធាតុចែកដីដែលជាទីគោរពបូជាណារបស់មហាជនគ្រប់គ្នាដែលជាអ្នកកាន់នៅព្រះពុទ្ធសាសនានេះក្នុងការដែលយើងត្រូវតម្កល់ជីវិតយើងឲ្យខ្ពស់ដូចជាចែកដីយើងត្រូវប្រណិប័តគោរពសិក្សាបដិបត្តិនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធណាឲ្យខ្ពង់ខ្ពស់ឡើងខ្ពង់ខ្ពស់ឡើងទីបំផុតជីវិតយើងត្រូវជាទីគោរពបូជាណាដូចជាលោកចាស់គ្រូជាដើមនឹងតែជាទីសក្ការៈគោរពនៃពុទ្ធបរិស័ទណាដោយបានតម្កល់ជីវិតឲ្យខ្ពស់ដោយការត្រួតត្រងនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធដោយការត្រួតត្រងនៅការសាយភ័ស្សដែលបន្សល់ជាតិដែលជាទង់ជ័យនៃព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធដល់អញ្ចឹងទៅញាតិញោមគោរពបូជាដោយមានការជឿជាក់ក្នុងគុណនៃព្រះសម្មាសម្ពុទ្ធណែនឹងគ្រាន់តែជាការរលឹកនឹកដល់ចែកដីដែលជាចែកដីនៃជីវិតនេះយើងត្រូវតម្កល់ជីវិតយើងឲ្យជាទីគោរពរាប់អានជាទីជ្រះថ្លាជាទីស្រឡាញ់នៃអ្នកផងទាំងឡាយដើម្បីត្បិតតែយើងជាអ្នកជាក្រហស្មែនប៉ុន្តែយើងអាចមានទួនាទីមានកាតព្វកិច្ចដើម្បីនឹងទទួលយកនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធដែលជាលំអនៃជីវិតទីបំផុតជីវិតយើងត្រូវខ្ពង់ខ្ពស់បានដោយសារយើងមានអលង្ការគឺព្រះធម៌ព្រះវិន័យជាពិសេសទៅទៀតនោះគឺយើងត្រូវមានសិលដែលជាសិលដល់បរិសុទ្ធក្នុងការរក្សា
ណាគោរពប្រណិប័តតែដោយតាមសិក្ខាបទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងហើយនោះទីបំផុតជីវិតយើងត្រូវជាការគោរពបូជារបស់មនុស្សនិងទេវតាទៀតផងសម្បីទេវតាគេមានទិព្វសម្បត្តិខ្ពស់ជាងមនុស្សប៉ុន្តែនៅគោរពអ្នកមានសិលដូចជាប្រកណ្ណាប្រគុណម្ចាស់ដែលជាអ្នកត្រត្រង់នៅធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធជាអ្នកសង្រួមទៅដោយឥន្ទ្រិយសង្វរៈអីជាដើមនេះគឺជាទីជ្រះថ្លាជាទីគោរពបូជានៃមហាជននិងជាទីជ្រះថ្លានៃទេវតាទាំងឡាយគេគោរពថ្វាយបង្គំដោយតែលោកជាអ្នកមានសិលមិនតែប៉ុណ្ណោះដោយលំចាស់គ្រូបានសម្ដែងអំពីការដែលធ្វើនៅតកណានុបទាននេះគឺធ្វើចំពោះលោកអ្នកដែលមានសិលដល់កាលណាដែលអ្នកដែលមានសិលនោះហើយគឺត្រូវណាគឺឧទ្ទិសនៅតកណាទានដល់ពពួកញាតតាមឋានៈបានណានឹងគឺជាការតម្កល់នៅជីវិតឲ្យខ្ពស់ត្រដែតទៅទៀតដើម្បីគោរពប្រណិប័តគោរពរាប់អាននោះឯងណានឹងក្រន្តជាការសម្ដែងអំពីចែកដីនៃជីវិតដែលជាប់តាក់ទងទៅនៅក្នុងការបន់ឆ្លងនៅបច្ចេកដីដែលតម្កល់នៅព្រះធាតុរបស់មាតាបិតាតែប៉ុណ្ណោះឯងប៉ុន្តែយើងនិយាយឲ្យច្រើនទៅគឺយើងមើលចែកដីដែលតម្កល់ធាតុរបស់ព្រះសម្មាសម្ពុទ្ធតើធាតុព្រះអង្គប៉ុណ្ណាតូចប៉ុណ្ណឹងតែត្រូវធ្វើចែកដីធំប៉ុណ្ណាណាងក៏ជាទីជ្រះថ្លានៃពុទ្ធបរិស័ទគ្រប់គ្នាតែជាអ្នកកាន់នៅព្រះពុទ្ធសាសនាជាអ្នកត្រត្រង់ប្រណិប័តនៅព្រះធម៌ព្រះវិន័យដែលព្រះដ៏មានពភៈព្រះអង្គទ្រង់ប្រកាសសម្ដែងហើយនោះដោយគោរពនឹងដោយសេចក្តីជ្រះថ្លាទីបំផុតយើងត្រូវធ្វើជីវិតយើងឲ្យខ្ពស់ឡើងខ្ពស់ឡើងយើងបានគោរពប្រណិប័តទៅដោយមានការដែលមានការគោរពរាប់អានអំពីបរិស័ទជាច្រើនណានឹងខ្ញុំកណាសម្ដែងអំពីចិត្តដីនៃជីវិតក៏ប៉ុណ្ណឹងហើយម្យ៉ាងទៀតក៏ចង់ដើម្បីនឹងសម្ដែងអំពីសេចក្តីសុខដែលប្រព្រឹត្តទៅក្នុងចិត្តណាដែលជាសេចក្តីសុខដ៏សំខាន់សម្រាប់សត្វលោកគ្រប់គ្នាដែលកើតមកមានសេចក្តីទុកជាប់តាមណាហើយសេចក្តីសុខដែលជាទិសដៅនឹងជាវត្ថុបំណងប្រាថ្នាតែម្យ៉ាងគត់របស់សត្វលោកពីព្រោះបានជាសត្វលោកប្រាថ្នានៅសេចក្តីសុខព្រោះតែទុកបានកើតឡើងដែលថាការកើតឡើងនៃសត្វលោកគឺជាការកើតឡើងនៃបញ្ញាខណ្ឌជាការកើតឡើងនៃទុកដែលបញ្ញាខណ្ឌនេះជាប្រភពនៃសេចក្តីទុកនៅតែខន្ធសមាទុក្ខាទុក្ខណានាស្មើទៅដោយបញ្ចខន្ធនេះអត់មានណាហើយមិនមែនគ្រាន់តែជាសភាវៈទុក្ខទៅដោយជាតិចរិយជាតិមរណៈប៉ុណ្ណោះទេវាមានសេចក្តីទុក្ខបូកបន្ថែមពីលើសភាវៈនោះទៀតគឺទុក្ខតាមផ្លូវចិត្តណាហើយសភាវៈទុក្ខនេះវាមានជាធម្មតាហើយមិនអាចដើម្បីនឹងកិច្ចរួចបាននោះទេត្រូវទទួលរ៉ាប់រងនៅទិរណកម្មគ្រប់បែបសពយ៉ាងទៅដោយអំណាចនៃកម្ម
ដែលបានធ្វើប្រព្រឹត្តមកអំពីអតីតជាតិឬបច្ចុប្បន្នជាតិនោះដូច្នេះហើយក៏ធ្វើឲ្យសេចក្តីទុកណាវាជាធម្មតារបស់ជីវិតដែលកើតឡើងមកហើយវាត្រូវតែមានទុកអញ្ចឹងណាយើងមិនអាចដើម្បីនឹងបញ្ជានៅសេចក្តីទុកភយន្តរាយគ្រប់បែបសពកាដែលមាននៅក្នុងជីវិតនោះបានទេដូចជាតួយ៉ាងនៃព្រះនាងណាបដាចារធរីដែលនាងរងទុក្ខវេទនាទៅដោយអំណាចនៃការព្រាត់ប្រាសវត្ថុដែលជាទីស្រឡាញ់មានកូនប្រពន្ធមេដាបេដារហូតទៅដល់វង្វេងភ័ន្ធភាំងស្មារតីណាប៉ុន្តែតែទីបំផុតត្រូវទទួលបាននៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធមកជាអលង្ការនៃជីវិតនេះត្រូវបានទទួលយកនៅជីព្រះធម៌យ៉ាងទៅក៏បានកើតឡើងនៅសេចក្តីជ្រះថ្លារហូតបានបួសក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធណាជាអេតតកៈផ្នែកខាងអបភិក្ខុនៃខាងវិន័យធម៌ទៅទៀតផងនឹងគឺដោយសារដែលបានជ្រាបទៅតាមកសែនៃព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ប្រកាសសម្ដែងមកដោយអនេកបរិយាយយ៉ាងណាក៏ទទួលបានយកនៅព្រះធម៌ដែលព្រះអង្គទ្រង់ប្រកាសសម្ដែងទុកក្នុងចិត្តសន្តានរហូតដល់បានសម្រេចមគ្គផលយ៉ាងតែទៀតនឹងគឺសម្ដែងបញ្ជាក់អំពីគុណតម្លៃនៃព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានប្រកាសសម្ដែងមកហើយនោះណាចំពោះបញ្ហានៃជីវិតនេះវាត្រូវទទួលរ៉ាប់រងនៅសេចក្តីទុក្ខនិងទេរណកម្មគ្រប់បែបសព្វកាទៅដោយអំណាចនៃការដែលមាននៅភពជាតិកំណើតណាជាធម្មតាសេចក្តីទុក្ខនឹងសេចក្តីសុខវាមានជាធម្មតាជាប្រចាំជាប្រក្រតីក្នុងជីវិតរបស់យើងគ្រប់គ្នាណាប៉ុន្តែវាទៅតាមកម្រិតទុកខ្លះហ្នឹងត្រូវបានស្រាស្ដើងទុកខ្លះហ្នឹងក៏ច្រើនរហូតដល់កំព្រីកំព្រីអញ្ចឹងទៅអាហ្នឹងគឺសេចក្តីទុកដែលកើតឡើងដោយអំណាចនៃណាសេចក្តីកើតជាមនុស្សហើយនោះណាហើយព្រះអង្គប្រកាសសម្ដែងអំពីសេចក្តីទុក្ខដោយមានឧបាទានខន្ធដែលឧបាទានខន្ធនេះជាប្រភពនៃសេចក្តីទុក្ខបញ្ចខន្ធនេះបានចងសត្វលោកឲ្យជាប់នឹងភពជាតិកំណើតចងសត្វលោកឲ្យជាប់នឹងសេចក្តីទុក្ខលំបាកណាដោយព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងសត្វតសោតគឺសម្ដែងអំពីការជាប់ជំពាក់របស់សត្វលោកសត្វលោកកើតក៏ទាំងចំណងចាស់ទាំងចំណងឆ្លាប់ទាំងចំណងទៅកាន់បរលោកក៏ទាំងចំណងកិលេសបានចងសត្វលោកឲ្យជាប់នឹងទីកន្លែងជាប់នឹងភពជាប់នឹងឧបាទានខន្ធដែលឧបាទានខន្ធនោះវាជាប្រភពនៃសេចក្តីទុក្ខណាដូចជាព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងសត្វសោតណាហើយក៏ជាការសម្ដែងអំពីការជាប់ជំពាក់របស់សត្វលោកនេះសម្បីតែយើងមានទ្រព្យសម្បត្តិច្រើនណាធនធានដីធ្លីស្រែចម្ការយ៉ាងណាយ៉ាងណាក
ក៏អាស្រ័យដោយឧបាទានខន្ធនេះដែលមាននៅឧបាទានខន្ធនេះបើសិនជាមិនមាននៅឧបាទានខន្ធຕົកនោះទេក៏មិនបានត្រូវការប្រាថ្នានៅអវ័យអវ័យគ្រប់បែបសពយ៉ាងដែលបានមកហើយប្រកាន់នៅឧបាទានខន្ធនេះថាជារបស់ខ្លួនតែមិនបានកំណត់ដឹងនៅឧបាទានខន្ធដែលជាសេចក្តីຕົកនោះទេណាប៉ុន្តែទាំងនេះវាអាស្រ័យទៅដោយអវិជ្ជាដែលបិទបាំងជាសន្ទះទ្វារកងអវិជ្ជាព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងវាមិកសោតគឺជាសន្ទះទ្វារកងវាបិទបាំងនៅបញ្ញាអវិជ្ជានេះវាជាតួនៃអញ្ញាណៈគឺការមិនដឹងដូច្នេះវាបិទបាំងនៅបញ្ញាមិនឲ្យកើតឡើងដល់ទៅអញ្ចឹងក៏វាមាននៅការប្រកាន់នៅឧបាទានខន្ធសេចក្តីទុក្ខក៏កើតឡើងជាបន្តជានិច្ចដរាបណាហើយក៏ព្រះអង្គប្រកាសសម្ដែងនៅក្នុងសត្តសោតចំពោះរាធៈក្នុងការនោះរាធៈដ៏មានអាយុបានចូលទៅគាល់ព្រះដ៏មានឫទ្ធិហើយក៏អង្គុយក្នុងទីដ៏សមគួរលោកព្រះរាធៈមានអាយុអង្គុយក្នុងទីដ៏សមគួរហើយក៏បានក្រាបទូលព្រះដ៏មានឫទ្ធិសួរព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនតើដោយម្ដេចដែលហៅថាសត្វបបិទ្ធព្រះអង្គដ៏ចម្រើនដែលហៅថាសត្វនោះតើមានន័យយ៉ាងដូចម្ដេចបានព្រះអង្គទ្រង់ប្រកាសសម្ដែងថាមនីរាធៈការជាប់ចម្ពាក់របស់សត្វលោកទៅឲ្យអំណាចនៃបញ្ញាខណ្ឌការជាប់ចម្ពាក់នៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណការជាប់ចម្ពាក់ដូច្នេះឈ្មោះតែសត្វណាសេចក្តីពេញចិត្តឯណាសេចក្តីត្រេកអរឯណាសេចក្តីប្រាថ្នាឯណាសេចក្តីឆ្លេះឆ្លាឯណាសេចក្តីរីករាយឯណាក្នុងរូបសេចក្តីពេញចិត្តទាំងអស់នោះគឺជាសត្វការជាប់ចម្ពាក់នោះគឺជាសត្វហើយសេចក្តីពេញចិត្តឯណាក្នុងវេទនាសេចក្តីពេញចិត្តឯណាក្នុងសញ្ញាសង្ខារវិញ្ញាណដោយការពេញចិត្តជាដើមនោះព្រះអង្គប្រកាសសម្ដែងថាសត្វមនីរាធៈប្រៀបបីដូចជាកុមារាដែលនាំគ្នាលេងកូនដីដែលធ្វើអំពីអាចលេងកូនផ្ទះដែលធ្វើអំពីអាចដីនៅពេលណាដែលមិនទាន់ប្រាស់ចាក់សេចក្តីប្រាថ្នានៅពេលណាដែលមិនទាន់ប្រាស់ចាក់នៅសេចក្តីស្រឡាញ់តែងប្រកាន់លេងតែងប្រកាន់ថាជាទ្រព្យប្រកាន់ថាជារបស់ខ្លួននៅពេលនោះដល់ទៅពេលណាដែលសត្វដែលកុមារានោះលែងប្រកាន់លែងហួងហែងលែងឆ្លេះឆ្លាលែងប្រាថ្នានៅក្នុងកូនផ្ទះជាដើមនោះនេះគឺព្រះអង្គត្រាស់សម្ដែងថាមនីរាធៈអ្នកចូលប្រណិប័តដើម្បីឲ្យអស់ទៅនៃតណ្ហាចូលលះបង់នៅរូបចូលលះបង់នៅវេទនាសញ្ញាសង្ខារវិញ្ញាណគ្រប់ខណ្ឌទាំង5នេះអ្នកចូលលះបង់គឺធ្វើដើម្បីឲ្យអស់ទៅនៃតណ្ហាដើម្បីឲ្យជារបស់លែងមិនកើតណានៅពេលនោះអ្នកទាំងឡាយនឹងដល់នៅព្រះនិព្វានតណ្ហាខយោហិរិទ្ធនិព្វាននន្តិមនីរិទ្ធការដែលអស់ទៅនេះតណ្ហាគឺជាព្រះនិព្វាននេះឯងគឺជាការសម្ដែងអំពីព្រះធម៌ដែលព្រះដ៏មានឫទ្ធិព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីសេចក្តីទុក្ខរហូតមានសម្ដែងនៅក្នុងមេរសោតគឺព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីការជាប់ជំពាក់ការប្រកាន់
ានរបស់សត្វលោកទៅនៅក្នុងឧបាទានខណ្ឌណាដែលឧបាទានខណ្ឌនេះវាជាព្រួញជាពឹសជាព្រួញសណារហូតដល់ព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីឧបាទានខណ្ឌនេះនៅក្នុងព្រះធម៌ផ្សេងផ្សេងដូចជានៅក្នុងពន្ធនៈសូត្រក៏ប្រកាសសម្ដែងអំពីចំណងនៃសត្វលោកនឹងឯងដែលមាននៅឧបាទានខណ្ឌនេះឯងទាំងនេះគឺជាការសម្ដែងអំពីសេចក្តីទុក្ខដែលមាននៅក្នុងប្រក្រតីនៃជីវិតរបស់សត្វលោកគ្រប់គ្នាដែលមានឧបាទានខណ្ឌកើតឡើងរហូតដល់ទីបំផុតมันមានសង្សារវដ្តក៏មិនមានទីបំផុតព្រោះតែសត្វលោកបានប្រកាន់នៅខ្លួនអេតាំងមគ្គនោះជាឯងនោះជាខ្លួនរបស់អញដូច្នេះហើយក៏ធ្វើឲ្យសង្សារវដ្តនេះរត់តែចម្រើនច្រើនឡើងច្រើនរាងច្រើនឡើងរោគទីបំផុតគ្មានណាវាអត់មានទីបំផុតត្រឹមណាទានដូចជាកង់រត់ដែលរោគទីបំផុតគ្មានអញ្ចឹងសង្សារវដ្តនេះដូចជាសម្ដែងអំពីរឿងបដាចារ្យហើយព្រះអង្គទ្រង់ត្រាស់សម្ដែងថាទឹកភ្នែករបស់នាងមួយជាតិមួយកំណើតនេះវាមិនបានមួយតន្លោផងប៉ុន្តែក្នុងសង្សារវដ្តក្នុងអនេកជាតិមកទឹកភ្នែកនេះវាច្រើនជាងមហាសមុទ្រទៅទៀតតែច្រើនយ៉ាងណាសង្សារវដ្តនេះតើគួរឲ្យយើងគួរឲ្យយើងតក់ស្លុតភ័យខ្លាចចំពោះសង្សារវដ្តនេះយ៉ាងណាទៅណាប៉ុន្តែទោះជាយ៉ាងណាក៏យើងត្រូវប្រណិប័តខ្លួនដើម្បីទទួលយកនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដើម្បីឲ្យព្រមទូមានសន្តានចិត្តបំបត្តិនៅប្រការផ្សេងផ្សេងនៅបញ្ហាផ្សេងផ្សេងដែលកើតឡើងហើយมันមានអ្នកច្រើនណាស់ទៀតដែលបានខូចចិត្តដែលបានមានវិបត្តិទៅតាមផ្លូវចិត្តរហូតដល់មានការចង់សម្លាប់ខ្លួនឬថាមានការចង់ធ្វើអត្តឃាតរបស់ខ្លួនយ៉ាងប្រការផ្សេងផ្សេងប៉ុន្តែដល់ទៅបានជួបនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហើយក៏ជ្រះថ្លានឹករលឹកឃើញគុណនៃព្រះសម្មាសម្ពុទ្ធរហូតដល់បានទទួលយកនៅព្រះធម៌ដាក់ក្នុងចិត្តសន្តានរហូតដល់បានទទួលយកនៅព្រះធម៌ហើយស្ងប់ប្រងប់ចិត្តសន្តានបានសិក្សារៀនសូត្រនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធដូចជាសម្ដែងពុទ្ធដីកាអីអ្នកដែលបានសម្ដែងនៅគុណធម៌ដោយបានសន្សំនៅបញ្ញាបារមីជាច្រើនមកហើយបានសម្រេចជាព្រះអរហន្តដោយព្រះអង្គទ្រង់ប្រកាសសម្ដែងនៅព្រះធម៌ទៀតប្រោះអញ្ចឹងទៅនឹងជាច្រើនណាស់ដែលបានជួបនៅព្រះធម៌ហើយជ្រះថ្លាទៅនឹងគុណព្រះសម្មាសម្ពុទ្ធណាដែលជាការសម្ដែងអំពីការដែលសត្វលោកគ្រប់គ្នាមានសេចក្តីទុកកង្វល់ទៅតាមផ្លូវចិត្តណាវាជាធម្មតាហើយក្នុងការដែលសត្វលោកកើតមកនោះដំណើរជីវិតនៃសត្វលោកនេះវាត្រូវប្រព្រឹត្តទៅយ៉ាងរលូនទៅតាមហេតុបច្ច័យណាដោយអំណាចនៃការដែលសត្វលោកមានការត្រេកអរជាមួយនឹងអ្វីអ្វីដែលបានមកហើយប្រកាន់នៅរបស់ទាំងនោះថាជារបស់ខ្លួនដូច្នេះក៏ដល់នៅសេចក្តីទុកលំបាក
ទៅតាមផ្លូវចិត្តនឹងកង្វល់ទៅតាមផ្លូវចិត្តវាអត់អាចរកឱកាសដើម្បីនឹងទទួលយកនៅព្រះធម៌ណាដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់ប្រកាសសម្ដែងឲ្យដោយសេចក្តីល្អទៅនោះទេណានឹងឲ្យម្យ៉ាងទៀតសត្វលោកគ្រប់គ្នាក៏ទទួលបាននៅព្រះធម៌ហើយស្ងប់រងាប់ចិត្តសន្តានទីបំផុតក៏ត្រូវទទួលបាននៅព្រះធម៌នេះអប់រំចិត្តសន្តានស្ងប់រងាប់ទៅដោយអំណាចនៃការដែលបានយល់ជ្រត់ជ្រាបទៅនៅព្រះធម៌ដែលព្រះអង្គប្រកាសសម្ដែងឲ្យណាដំណើរជីវិតនៃសត្វលោកនៅក្នុងសង្សារវដ្តនេះវាអត់មានទីបំផុតពីខាងដើមហើយនឹងវាមិនមានទីបញ្ចប់ពីខាងចុងនៅពេលណាដែលមាននៅអវិជ្ជានិងតណ្ហាដែលជាឫសគល់ជាឫសកោរណាក្នុងការណាបន្តនៅជីវិតក្នុងសង្សារវដ្តដូចជាព្រះសម្មាសម្ពុទ្ធគឺព្រះអង្គទ្រង់បានបរិនិព្វានទៅព្រះអង្គអត់មានការបន្តនៅអាយុជីវិតនៃសង្ខារនៃសង្សារវដ្តនោះទៀតទេណាជាងផ្ទះគឺតណ្ហាក៏ព្រះអង្គរកឃើញក្នុងការមុនព្រះអង្គអត់ទាន់រកឃើញជាងផ្ទះក៏ព្រះអង្គវានៅជាប់ក្នុងភពជាតិកំណើតដូចជាយើងសពថ្ងៃនេះដែរប៉ុន្តែព្រះអង្គទ្រង់ស្វែងរកនៅជាងផ្ទះព្រះអង្គកាច់បំបាក់នៅឆ្អឹងទំនីគឺឆ្អឹងជំនីគឺអវិជ្ជាជាដើមហើយព្រះអង្គបានបរិនិព្វានទៅដោយអនុបាទិសេសបរិនិព្វានរំលត់ខណ្ឌរំលត់ធាតុចូលកាន់បរិនិព្វានដោយអំណាចនៃព្រះធម៌ដែលព្រះអង្គដោយអំណាចនៃព្រះអង្គទ្រង់ជាអ្នកស្វែងរកនូវគុណធម៌ដែលជាឈ្មោះនៃមហេសីនឹងឯងណាលែងក៏គ្រាន់តែជាការសម្ដែងនៅក្នុងកលការនៃសេចក្តីទុក្ខរបស់សត្វលោកដែលបានកន្ទក់កន្ទែងតោមនិញដោយមិនបានជល់នៅព្រះធម៌ដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់ប្រកាសសម្ដែងឲ្យនោះប៉ុន្តែដល់ទៅកាលណាដែលយើងបានជល់ជ្រាបច្បាស់អំពីដំណើរជីវិតនៃសង្សាររវត្តនេះក៏ប្រព្រឹត្តទៅយ៉ាងដតីក្រៅអំពីអវិជ្ជាតណ្ហាឧបាទានក៏យើងបានជ្រាបទៅនៅក្នុងដំណើរជីវិតនៃសត្វលោកគ្រប់គ្នាណាដូចជាដំណើរជីវិតនៃសង្សារវដ្តនេះវាវែងហើយប៉ុន្តែយើងមកពិចារណាដំណើរជីវិតនៅក្នុងបច្ចុប្បន្ននេះដែលយើងដឹងឃើញតាន់ភ្នែកណាក្នុងជីវិតដំណើរជីវិតនៃក្នុងបច្ចុប្បន្ននេះវាជួបរឿងរ៉ាវយ៉ាងណាយ៉ាងណាទៀតដោយលោកធម៌ដែលបរិស័ទមកត្រូវប៉ះពាល់ទៅដោយអំណាចនៃសេចក្តីពេញចិត្តសេចក្តីទុកសេចក្តីសោកលៀបយោះអត់លៀបអត់យោះសោកទុកអញ្ចឹងទៅអាដែលលោកធម៌ទាំង8នេះវាតែងតែបរិស័ទមកជារៀងរាល់ថ្ងៃមិនដាច់នោះឯងម្ដងក៏បានលៀបម្ដងក៏បានយោះម្ដងក៏បានបាត់បង់លៀបបាត់បង់យោះបានសេចក្តីសុខបានទុកបានសរសើរបាននិន្ទាវាជារាល់ថ្ងៃនឹងឯងអត់មានថាប្រព្រឹត្តទៅយ៉ាងដតីទេនេះគ្រាន់តែជាការសម្ដែងអំពីលោកធម៌ដែលបក់មក
ណាជាធម្មតាទេការដែលរស់នៅក្នុងលោកនេះវាតែងតែត្រូវខ្ជិលថាខ្ជិលអីគឺខ្ជិលនៃលោកធម៌នេះឯងដូចជាការធ្វើដំណើរអញ្ចឹងវាអត់មានកិច្ចផុតអំពីបញ្ហាអ្វីមួយទេវាតែងតែជួបនៅបញ្ហានេះដោយជាការដែលយើងធ្វើដំណើរក្នុងសមុទ្រឬក្នុងទន្លេវាត្រូវតែត្រូវប៉ះពាល់នៅទឹករលកវាត្រូវប៉ះពាល់ទៅនៅខ្យល់ខ្ជុះជាដើមយ៉ាងណាមិញដំណើរជីវិតនៃសត្វលោកគ្រប់គ្នានេះវាក៏ប្រព្រឹត្តទៅយ៉ាងនោះដែរណាហើយការដែលសត្វលោកមានសេចក្តីពេញចិត្តសេចក្តីត្រេកអរជ្រះថ្លាសេចក្តីឆ្លៀវឆ្លាយ៉ាងណាក៏ដោយអំណាចនៃបានស្ដាប់នៅព្រះធម៌ដែលព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីលោកធម៌នេះទៅក៏ស្ងប់ប្រងប់ណានៅចិត្តសន្តានដោយសង្គមបរិយាកាសជំនាញជីវិតនឹងវាតែងតែប្រព្រឹត្តទៅយ៉ាងនឹងឯងណាប៉ុន្តែយើងត្រូវពិចារណាអំពីជីវិតនេះវាប្រៀបបីដូចជាឆាកល្ខោនអញ្ចឹងដូចខ្ញុំកណាឬដូចលោកម្ចាស់គ្រូឬដូចកណាកូនម្ចាស់គ្រប់ព្រះអង្គណាបានដើរតាមដំណើរនៃជីវិតជីវិតនេះវាជាការធ្វើដំណើរដូច្នេះជីវិតនេះវាប្រៀបបីដូចជាល្ខោនអញ្ចឹងហើយវាមានអវិជ្ជាវាមានតណ្ហាមានឧបាទានជាដើមនោះជាមេបំណុលមានអវិជ្ជាអីជាដើមនោះវាមានថៅកែវាមានចង្វាយនាយជាដើមចឹងទៅយ៉ាងណាមិញដំណើរជីវិតឆាកល្ខោននៃជីវិតរបស់សត្វលោកគ្រប់គ្នានេះវាត្រូវតែមានតួអង្គវាត្រូវតែមានអ្នកសម្ដែងហើយនឹងត្រូវតែមានអ្នកយកបំណុលណាដោយមានអវិជ្ជាជាដើមនោះនឹងគឺយើងត្រូវពិចារណាអំពីជំនាញជីវិតរបស់យើងឲ្យបានសពគ្រប់ទីបំផុតយើងអត់មានទៅជាកន្ទក់កន្ទែងតោមនិញចំពោះរបស់ដែលបាត់បង់ឬថាដូចជារបស់ដែលបានមកហើយបាត់បង់ទៅវិញដែលជាទីស្រឡាញ់ព្រះអង្គទ្រង់ត្រាស់សម្ដែងបេមតោជាយតេសោកោបេមតោជាយតេភយង្គបេមតោជាយតេបេមតោជាយតេវបមតាសនៈធិសោកោកតោភយង្គគឺភ័យក៏កើតសេចក្តីស្រឡាញ់ភ័យក៏កើតអំពីសេចក្តីស្រឡាញ់ហើយហើយក៏កើតអំពីការបាត់បង់អីជាដើមអញ្ចឹងទៅប៉ុន្តែកាលណាដែលយើងអត់មានការស្រឡាញ់អត់មានអីជាដើមនោះទេភ័យអត់មានមករោគយើងទេណដ្ឋិសោកោកតោភយញ្ញណាកាលណាដែលយើងអត់មានសេចក្តីសោកអត់មានសេចក្តីស្រឡាញ់អត់មានសេចក្តីពេញចិត្តអីទេភ័យនឹងក៏អត់មានមករោគយើងនោះដែរនឹងក៏ជាការសម្ដែងអំពីការដែលសត្វលោកគ្រប់គ្នាប្រព្រឹត្តទៅក្នុងជីវិតសពថ្ងៃនេះឯងណាហើយយើងត្រូវពិចារណាចំពោះរបស់ដែលយើងបានមកហើយយើងត្រូវពិចារណាទៅដោយអំណាចនៃបញ្ញាអំពីបញ្ញាដែលយើងបានតម្កល់ទុកល្អហើយយើងអាចរកសេចក្តីសុខក្នុងរឿងដែលថាឲ្យតែគួរកើតទុកនោះហើយថាឲ្យកើតទុកហើយបានសេចក្តីសុខយ៉ាងម៉េចថាដែលឲ្យកើតទុកនោះគឺចំពោះតែយើងខ្វះខាតនៅប្រាជ្ញាស្មារតីតែប៉ុណ្ណោះទេទីកាលណាដែលយើងមាននៅបញ្ញាស្មារតីមានកុសលមោមាន
សេចក្តីល្អជឿជាក់ក្នុងចិត្តហើយយើងអាចរកសេចក្តីសុខក្នុងរឿងដែលថាឲ្យតែកើតទុកនោះឯងណាហ្នឹងគឺជាការបញ្ជាក់អំពីការដែលសត្វលោកត្រូវទទួលយកនៅអវ័យដែលជាការពិតនៅក្នុងជីវិតដែលជីវិតនេះមិនអាចដើម្បីនឹងកិច្ចផុតបានណាតែការណាដែលជីវិតមិនកិច្ចផុតហើយទោះជាយើងទៅដល់ណាដូចជាសេចក្តីស្លាប់ជាដើមទោះជាយើងទៅដល់ណាក៏ដោយឲ្យតែសេចក្តីស្លាប់នឹងមកដល់ទោះជាកិច្ចយ៉ាងណាក៏វាមិនអាចផុតអំពីសេចក្តីស្លាប់នោះដែរវាដូចជាដើមឈើមួយដើមអញ្ចឹងវាតែតែមានវាតែតែមានគល់ហើយនឹងមានចុងយ៉ាងណាមិញជីវិតនេះក៏ដូចគ្នាវាតែតែមានកើតពីខាងដើមមានស្លាប់មានស្លាប់ពីខាងចុងនឹងឯងទៀតដូច្នេះសេចក្តីស្លាប់នេះវាជាធម្មតាប៉ុន្តែតែយើងមិនកើតទុកមិនកន្ទក់កន្ទែងតោមនិញទេវាតែតែបានសេចក្តីសុខហើយនោះនឹងឯងទៀតហើយខ្ញុំកណ្ណាបានសម្ដែងនៅព្រះធម៌មានប្រមាណប៉ុណ្ណេះបើមានការខ្វះខាតយ៉ាងណាសូមលោកម្ចាស់គ្រូនិងកណ្ណាគុណម្ចាស់គ្រប់ព្រះអង្គជួយបំពេញនិងជួយអនុគ្រោះណាខ្ញុំកណ្ណាសូមអាកាសសម្ដែងប៉ុណ្ណឹងបើមានការខ្វះខាតយ៉ាងណាសូមលោកម្ចាស់គ្រូអនុគ្រោះសូមអនុមោទនាកណ្ណាសាធុសាធុណាកណ្ណាបានសម្ដែងណាតើតិនជាមួយនឹងចិត្តដីនៃជីវិតគឺក្នុងចំណុចនឹងចំសម្ដៅសេចក្តីថាធ្វើជីវិតនឹងឲ្យប្រសើរណាដោយការសាងសន្សំនៅគុណធម៌ល្អល្អមកដាក់ក្នុងសន្តានចិត្តណាហើយនឹងបបិចារណាដោយច្រើនជុំវិញជីវិតនឹងឯងថាសេចក្តីទុកខ្លះវាជាទុកដោយធម្មជាតិដែលនរណាក៏គាត់បីបានជួបដូចគ្នាដូចជាជាតិទុកជារាទុកជាធិទុកមរណៈទុកណាប្រព្រឹត្តនៅរបស់ជាទីស្រឡាញ់ជួបប្រទះនៅរបស់មិនជាទីស្រឡាញ់ប្រាថ្នារបស់ណាមិនបានដូចចិត្តអាហ្នឹងគឺថាគ្រប់គ្នាត្រូវជួបប្រទះក៏ប៉ុន្តែនៅចំណុចខ្លះក៏យើងអាចជៀសវាងបានដូចជាសោកបរិទេវៈទុកទោមនោបាយាសៈការខ្សឹកសួររំជួលផ្លូវចិត្តឯហ្នឹងអាហ្នឹងមិនស្មើគ្នាទេណាអានិយាយពីសេចក្តីទុកផ្លូវចិត្តអត់ស្មើគ្នាទេបើនិយាយពីទុកដោយធម្មជាតិជាតិជារៀបជាធិមរណៈសត្វលោកយើងស្មើគ្នាក៏ប៉ុន្តែចំពោះសេចក្តីកន្ទក់កន្ទែងផ្លូវចិត្តធ្ងន់ស្រាលមិនស្មើគ្នាទេអាស្រ័យទៅលើបុគ្គលនោះចេះសម្រេចចិត្តចេះពិចារណាដោយល្អទេណាហើយលទ្ធផលដែលយើងបានជាស្ដាយអំពីការពិចារណាធម្មជាតិពិចារណាជីវិតតាមរយៈវធូរនឹងគឺបានកាត់បន្ថយនូវសេចក្តីទុកផ្លូវចិត្តនេះដែលជាឧបាយាសទុកបរិទេវទុកណាទុកទុកទោមនស្សទុកអានឹងគឺយើងអាចកាត់បន្ថយកន្លែងហ្នឹងមិនមែនតែយើងរៀនធម៌សិក្សាធម៌ចូលពុទ្ធសាសនាលែងចាស់លែងឈឺលែងស្លាប់មិនអញ្ចឹងទេអារឿងចាស់ឈឺស្លាប់គឺជារឿងធម្មជាតិក៏ប៉ុន្តែព្រះធម៌នឹងជួយទៅបន្តបង់នៅសេចក្តីទុកដែលមានអាចាស់ឈឺស្លាប់នឹងជាអារម្មណ៍ណានឹងហើយបន្ថ្ងៃនឹងជាពិសេសគឺជាការតំកំតំកើងមេត្តាបេតាទាំងថ្វីត្បិតថាមិនបានដឹងថាគាត់ស្លាប់នៅទីណាទីណា
ណាប៉ុន្តែជាការតំណាងធ្វើបច្ច័យដីហ្នឹងគឺការតំណាងថាបិដូចជាមេដាបិដាហ្នឹងនៅក្នុងកន្លែងហ្នឹងឯងក៏ប៉ុន្តែសត្វលោកមានកម្មជារបស់ខ្លួនណាបើគាត់មានបុណ្យច្រើនក៏គាត់បានសោយសុគតិភពចឹងទៅណាហើយបើសិនជាមានកម្មពីវិរិយខ្លះណាដូចជានៅក្នុងបេតបុគ្គលឯហ្នឹងក៏យើងត្រូវធ្វើអតិបុណ្យឧទ្ទិសទៅឲ្យពេលថាឧទ្ទិសទៅឲ្យនេះគាត់ហ្នឹងនិយាយឲ្យអស់ទៅមិនមែនបានន័យថាគាត់មកចាំសោយនៅក្នុងចេតដីដែលយើងធ្វើហ្នឹងទេព្រោះសត្វលោកវាមានឋានណាឋានដែលកប៣បដិសន្ធិហ្នឹងជាមនុស្សនៅជាមួយមនុស្សហើយជាទេវតានៅជាមួយទេវតាជានរៈនៅនរៈជាប្រែតនៅឯប្រែតនៅមានកន្លែងសម្រាប់ទៅចឹងឯងបើតែថាយើងធ្វើតំណាងហ្នឹងដើម្បីជាការនឹកគុណមកយើងគោរពដោយមិនមានខុសតាងអាហ្នឹងវាដូចជាមិនអន់ចិត្តវាមិនមានទំនុកចិត្តចឹងទៅយើងត្រូវមានរបស់ជាទីអាងដូចយើងថ្វាយបង្គំព្រះចឹងយើងធ្វើពីរូបសិមង់ពីរូបឈើក៏ប៉ុន្តែព្រះអង្គឯណានៅក្នុងសិមង់ហ្នឹងព្រះអង្គឯណានៅក្នុងឈើហ្នឹងតែជាការតំណាងជាស័ក្តិជាកសិណនាំចិត្តឲ្យនឹកឃើញទៅដល់គុណរបស់ព្រះសម្មាសម្ពុទ្ធណាដូចគ្នានឹងយើងពិចារណាបរិកម្មអារម្មណ៍បកម្មដ្ឋានចឹងតាមពិតកុសលធម៌វាមិនមែននៅក្នុងអារម្មណ៍បកម្មដ្ឋានទេព្រះទេហតមានបថវីកសិនមកជាអារម្មណ៍ធ្វើដីឲ្យរៀងពួរអរុណោតីណាពីពួរក្ហមដូចព្រះអាទិត្យទៅទេរះមូលចឹងទៅហើយយើងយកមកបរិកម្មសម្លឹងមើលដោយផ្ដោតចិត្តទៅលើរូបហ្នឹងថាដីដល់តែកុសលធ្នាក់ឈានកើតវាមិនមែនកើតក្នុងដីអីវាមកកើតក្នុងចិត្តឯនេះទេវាគ្រាន់តែថាមានដីហ្នឹងជាកសិនញ៉ាំងចិត្តឲ្យស្ងប់តែប៉ុណ្ណោះណាដូចយើងផ្សាយគុំព្រះចឹងបើយើងអត់សិក្សាពីគុណរបស់ព្រះអង្គដែលត្រូវថ្វាយបង្គំគឺពិតជាប៉ះសិមង់ប៉ះឈើចឹងមែនទេដូចគេនិយាយថាថ្វាយបង្គំព្រះប៉ះសិមង់ថ្វាយបង្គំសង្ឃប៉ះកូនអ្នកស្រុកហ្នឹងឯងណាហ្នឹងដោយសារយើងអត់ដឹងថាតើស្អីដែលយើងគួរនឹកដល់នោះណាដូចយើងឆេញមេញយើងទៅថ្វាយបង្គំភ្នោពេលចិត្តចូលឆ្នាំអីចឹងវាគ្រាន់តែថាមានភ្នោមានសពមានអីហ្នឹងជាសាក់សីថាជាម្ដាយជាឪពុកចឹងទៅប៉ុន្តែម្ដាយឪពុកឯណានៅកន្លែងហ្នឹងទៀតអត់ទេទៅតាមយថាកម្មទៅហើយព្រះអង្គសម្ដែងណាសពេសត្តាមរិសន្តិមរណន្តង្ហិជីវិតង្គជាដើមដែលសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនូវផលបុណ្យនិងផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមសំគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែងធ្លាក់ទៅសោយទុក្ខក្នុងនរកចំណែកអ្នកធ្វើបុណ្យតែងឡើងទៅកាន់សុគតិភពចែកគ្នាអញ្ចឹងឯងណាហើយបើសិនជាថាស្លាប់អីកប់ណានៅតែនឹងណាជឿចឹងដែរថាកប់កន្លែងណាគាត់នៅនឹងជឿចឹងដែរណាជឿអញ្ចឹងយល់ខុសយល់ត្រូវណាយល់ខុសទៅណាដូចយើងស្ដាប់និទានច្រើនមកហើយណាដូចជាមត្តគុណលីខ្ញុំក៏ដែរស្វាភាពសំដែងល្ងាចមិញណាណាដែលឪពុកយកទៅដុតនៅព្រៃបាឆាហើយម្ចាស់ខ្លួនហ្នឹងបដិសន្ធិនៅក្នុងឋានតាវតឹងឯណោះឋានតាវតឹងវាឆ្ងាយពីឋានមនុស្សអញ្ចឹងមកនៅកន្លែងបាឆាឬក៏នៅជាមួយទេវតា
ណានៅជាមួយទេវតាណាដូចមកលើករឿងពីដើមមកណាមេតបដែលគេចោះតាមកសែតនឹងមេតបដែលស្លាប់នៅកន្លែងធ្វើសង្គ្រាមដល់ឡើងមកបដិសន្ធិជាមនុស្សមានទុដេជាមួយខ្មោចនឹងទៀតទេណាសូមបីតែដឹងថាខ្លួនឯងស្លាប់កប់នៅកន្លែងហ្នឹងវិញប៉ុន្តែដេកឈប់ទៅដេកអប់ឆ្អឹងហ្នឹងទៅហើយមកដេកលើពុកលើខ្នល់ខ្នើយនៅផ្ទះឯនេះទេយើងឥឡូវហ្នឹងដូចគ្នាអញ្ចឹងបើដឹងទៅជាតិមុនយើងមកនៅព្រៃឯណាឯណាព្រៃទីណាពេលខ្មោចនៅកន្លែងមកចិនច្រើននោះណាឥឡូវយើងដឹងឥឡូវមកកើតនៅភាសាពោសាត់ដល់ដឹងជាតិទេខ្ញុំមិនដេកនៅផ្ទះទៅដេកមួយខ្មោចខ្ញុំវិញណាទៅទេអត់ទេណាប៉ុន្តែចំពោះកូនចៅយើងពីជាតិមុនគេគោរពភ្នោនឹងគេគោរពនឹងគឺគោរពគុណជាការដឹងគុណការបន់កុសលចំពោះខ្លួនគេអញ្ចឹងទៅដូចយើងថ្វាយបង្គំព្រះព្រះអង្គអត់បានដឹងទេណាព្រះអង្គឥឡូវនេះឥឡូវនេះពីមុនព្រះអង្គជ្រាបព្រះអង្គទ្រង់ជ្រាបដោយអនាគតសញ្ញាថាទៅអនាគតមានបរិស័ទបូជាយ៉ាងនេះយ៉ាងនេះព្រះអង្គទ្រង់ជ្រាបអស់ហើយប៉ុន្តែឥឡូវនេះព្រះអង្គអត់មានវិញ្ញាណអត់មានស្អីដែលត្រូវដឹងថាពុទ្ធបរិស័ទកំពុងផ្សាយបង្គំទេប៉ុន្តែយើងនឹកទៅដល់គុណឧបការៈគុណរបស់ព្រះអង្គឯណោះប៉ុណ្ានឹងហើយជាផុសតាងដំចិត្តនឹងឲ្យជ្រះថ្លាដែលបានយើងត្រូវមានពុទ្ធរូបត្រូវមានបច្ច័យដីណារោដបច្ច័យដីរបស់ព្រះសម្មាសម្ពុទ្ធយើងកសាងច្រើនកន្លែងអញ្ចឹងទៅហើយវាគ្មានទៅថាព្រះឯណាប្រកែជាងព្រះឯណាទេហើយព្រះមានប្រមាណព្រះសម្មាសម្ពុទ្ធមានប្រមាណដែលជាម្ចាស់សាសនានេះព្រះសម្មាសម្ពុទ្ធមានប្រមាណមកអង្គមិនក៏យើងចែកអូព្រះវត្តនេះប្រកែព្រះវត្តនោះអត់ប្រកែអាហ្នឹងយើងអ្នកថាហើយព្រះអង្គមានដឹងថាប្រកែខ្លួនព្រះអង្គអីព្រះអង្គបរិណិព្វានហើយណាចឹងមែនឬក៏មែនអញ្ចឹងនៅព្រះវត្តនេះប្រកែទៀតអត់ហ្នឹងថ្ងៃមុនល្បីព្រះវត្តយើងនឹងប្រកែដែរណាអាត្មានៅហ្នឹងអាត្មាមិនដឹងថាព្រះអង្គប្រកែបងហើយយើងចេះតែថាខ្លួនឯងចឹងទៅហ្នឹងតាមពិតព្រះអង្គមិនមែនប្រកែត្រឹមតែយើងបន់សុំសេចក្តីសុខបន្តិចបន្តួចទេព្រះអង្គពូកែរហូតដល់ព្រោះជ្រែកបំបែកកិលេសទៅដល់និព្វានឯណោះគឺត្រង់ដែលដឹកនាំសត្វលោកឲ្យបញ្ចប់នៅសេចក្តីទុក្ខក្នុងសង្សារវដ្តអាហ្នឹងទើបសមគួរដល់ការពូកែរបស់ព្រះសម្មាសម្ពុទ្ធបើត្រឹមតែប្រកែត្រឹមតែឲ្យកតុយលេខទេអត់យល់គុណព្រះអង្គទេមែនទេព្រោះអ្នកតាក៏ឲ្យកតុយលេខកើតទេខ្មោចឪក៏ឲ្យកតុយលេខកើតដែរហើយបើយើងយល់គុណព្រះអង្គក្រានតែព្រះអង្គឲ្យកតុយលេខប៉ុណ្ណឹងនឹងយល់ព្រះគុណព្រះអង្គអត់ដល់ជម្រៅទេណានឹងខ្ញុំកណ្ដាលអាភិភិសំដែងមកប៉ុណ្ណឹងទៅឲ្យចាំបាច់ដែលយើងត្រូវធ្វើបុណ្យឧទ្ទិសចំពោះពពួកប្រែតមកពីអីយើងថាចុះបើប្រែតឃ្លានមិនក៏នេះនោះរោហូបមើលវិសាអីគេទៅអីវ៉ាន់ពេញនឹងឯងវាយោអត់បានសត្វទាំងឡាយមានកម្មជារបស់ខ្លួនព្រះអង្គសម្ដែងណាអ្នកហេរញ្ញេអ្នកកយាកយ៉ាងការចិត្តជួញលក់ដូរដោយប្រាក់អត់មានក្នុងភូមិប្រែទេយើងនៅមនុស្សក្រលហេមលាមយ៉ាងម៉េចចាប់ក្តាមចាប់ខ្ចងដុតបានណានៅប្រែអត់បានទេអញ្ចឹងណាណាអត់បានទេអត់បានចំណុចហ្នឹងឯងបានចាំបាច់កូនចៅត្រូវតែធ្វើតក្កណានុបទានណាហ្នឹងការសម្ដែងធัวជាមួយខ្ញុំកណែតផាភៀននឹងកណាកំហុងមករយៈកាល1ម៉ោងប៉ុណ្ណឹងក៏ដល់នាទីបញ្ចប់តែប៉ុណ្ណេះឯងសូមអនុមោទនីណាហើយកណាគង់ស្ដាប់ពធោនឹង22ណា22អង្គអញ្ចឹងវណ្ណាលោកមួយអង្គ10000អោះ220000សល់30000ទៀតវណ្ណាធម្មកថា
មិញនឹងឯង30000នៅបានលើសគេទៅចោះខំទេណាណានឹងអញ្ចឹងសូមចែកបុណ្យញាតិញោមទាំងអស់គ្នាណាសូមអនុមោទនីតែមិនមែនតងមិនមែនសក្តិក៏ឡើងព្រោះចាខុសសំផលជាបច្ច័យឯណាតាមពេលអាទិត្យតាំងពីដែលបានច្បាស់នៅអារម្មណ៍នោះជារបស់ក្រៅគេណែអាទិត្យតាំងដល់ដល់ហើយអាទិត្យតាំងរាគគិនាតោសក្កិនាមោហគិនាអាទិត្យតាំងជាតយាជារិយមរណេនសោកេហេបរតេវេហេតុកេហេតុមនសេឧបាយាសេអាទិត្យតន្តិវេទាមិអថាគន្ធោថាក្តៅដោយព្រឹងគឺរាគដោយព្រឹងគឺតោសដោយព្រឹងគឺមោហដៅដោយសេចក្តីកើតដោយសេចក្តីចាក្រំគ្រានិងសេចក្តីស្លាប់ដៅដោយសេចក្តីសោកដោយសេចក្តីខឹងសួរដោយសេចក្តីទុកក្នុងកាយដោយសេចក្តីទុកក្នុងចិត្តដោយសេចក្តីចង្អៀតចង្អល់ក្នុងចិត្តទាំងឡាយសោតាំអាទិត្យតាំងរយាជារបស់ដៅសត្យាអាទិត្យតាំងសំឡេងតែម៉ែជារបស់ដៅឧទាហរណ៍សរណង្គាចហាមិ